អតិទេពយ៉ាសេនជួបគ្នាមែនអត់គ្រូជួបគ្នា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 អឺមលើពងរងថ្ងៃដាក់ពងរងថ្ងៃដាក់ពងរងថ្ងៃដាក់ជួបគ្នាឧថេនអែមណាស់គ្រុតឧបត្ថម្ភដូចលោកគ្រូកាលមុនដែរបាទបាទបាទគ្រូថេនគាត់មានសមត្ថភាពអញ្ចឹងអ្នកអ្នកអង្គការសំអាងវឌ្ឍនៈក្រុមហ៊ុនគ្រុតក្រុមហ៊ុនវឌ្ឍនៈព្រោះរីគឺគាត់តែងតែលើកស្ទួយវិស័យបដាគុណខ្មែរយើងបច្ចុប្បន្ននេះគឺមកជួយជួយដល់ក្លឹបបដាច្រើននៅស្រុកខ្មែរអត់តែយើងមានសមត្ថភាពអត់តែយើងមានសមត្ថភាពយើងអាចបដោធនធានបានអឹមជីវភាពយើងក៏ល្អដែរព្រោះបច្ចុប្បន្ននេះគឺគឺអ្នកដែលមានសមត្ថភាពគឺគឺមានអ្នកជួយហើយគឺមានអ្នកជួយហើយកម្មវិធីបដាលអត់មានសិស្សគ្រូឆ្នើមប្រកួតអត់ចង់មើលមិនមិនបាទអរគុណច្រើនបើកចិត្តទូលាយដោយសារពុកម៉ែបងប្អូនចូលចិត្តចរិតនៃការប្រកួតបែបហ្នឹងគឺការប្រកួតដែលចេញពីឆន្ទៈនិងបេះដូងហើយដូចខ្ញុំរាល់ថ្ងៃសិស្សសម្រាប់សិស្សដែលខ្ញុំប្រកួតហ្នឹងទោះបីចាញ់ឈ្នះគឺខ្ញុំប្រកួតដើម្បីមានកម្មវិធីប្រកួតហើយខ្ញុំប្រកួតដើម្បីមហាជនតែចឹងទៅខ្ញុំប្រកួតហ្នឹងគ្រោះថ្នាក់ខ្ញុំប្រកួតគ្រោះថ្នាក់ខ្ញុំប្រកួតជាប្រភេទកីឡាបុកវាចឹងវាគ្រោះថ្នាក់បើគ្រោះថ្នាក់បើបើជាប្រភេទកីឡាគ្រាន់តែទប់ទប់យកចប់ទឹកអាហ្នឹងវាអត់សូវគ្រោះថ្នាក់អីវាស្រួលខ្លួនវាអត់ជួយដៃជួយជើងតែសម្រាប់បើសិនជាសិស្សខ្ញុំប្រកួតបែបហ្នឹងខ្ញុំជឿជាក់ថាខ្ញុំអត់មានកម្មវិធីប្រកួតទេខ្ញុំខ្ញុំមិនប្របាននឹងរកកម្មវិធីប្រកួតហើយដល់ប្របាននឹងរកកម្មវិធីប្រកួតគឺខ្ញុំរត់អត់រួចទេដោយសារការចំណាយในក្លឹបខ្ញុំចំណាយច្រើនយុវជនដែលរស់នៅជាមួយខ្ញុំគឺរស់នៅជាលក្ខណៈប្រមូលផ្ដុំខ្ញុំរាល់ថ្ងៃដូចអង្គការមួយហ្នឹងប្រមូលផ្ដុំដបងដបងចាំតែផផទេឥឡូវហ្នឹងពួកគាត់ធំពេញរូបពេញរាងហ្នឹងមានគ្រួសារទៀតចាំដល់ប្រពន្ធគាត់ទៀតយកប្រពន្ធគាត់មកប្រើការយ៉ាងទៀតទៅអញ្ចឹងបើសិនជាយុវជនខ្ញុំវឹកហាត់គ្រាន់តែវាយ LL បាំងបិទទប់បាំងបិទទប់ឲ្យមកចប់ទឹកអាហ្នឹងខ្ញុំគ្មានកម្មវិធីប្រកួតសេដ្ឋកិច្ចពួកគាត់ចំណូលពួកគាត់ក៏ពិបាកតាមហ្នឹងដែរនេះគ្រាន់កំណត់ខ្ញុំទេខ្ញុំពួកខ្ញុំខ្ញុំធ្វើតាមឆន្ទៈបងមហាជនដែរបងមហាជនចង់បានបែបនេះហើយតែបងមហាជនចង់បានជាប្រភេទកាឡាបែបហ្នឹងខ្ញុំទៅចឹងដែរខ្ញុំទៅចឹងដែរតែគាត់ថាបច្ចុប្បន្ននេះមហាជនដែលចូលចិត្តទស្សនាបដាល់សឹងនឹងលើពិភពលោកទាំងអស់80%ដែលចូលចិត្តប្រភេទកីឡាដូចខ្ញុំបាទចូលចិត្តប្រភេទកីឡាដូចខ្ញុំ។